ទូរទស្សន៍នេះជួនជាទីគោរពនេះគឺជាទិដ្ឋភាពនៅក្នុងវត្តចង្ក្រានតាព្រំស្ទឹងមានជ័យដែលស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញសូមជម្រាបថាវត្តចង្ក្រានតាព្រំស្ទឹងមានជ័យនេះត្រូវបានបិទការពីថ្ងៃទី 7 ខែមិថុនាឆ្នាំ 2021 ពលគឺប្រហែលជាជិត 1 ខែមុននេះហើយការបាត់នោះបន្ទាប់ពីត្រូវបានរកឃើញថាមានអ្នកឆ្លងជំងឺកូវីដ-19ប៉ុន្តែឥឡូវនេះវត្តចង្ក្រានតាព្រំស្ទឹងមានជ័យត្រូវបានបើកវិញហើយដូច្នេះញាតិញោមពុទ្ធបរិស័ទសប្បុរសជនជាតិឆ្ងាយអាចនិមន្តនឹងអញ្ជើញចេញចូលបានជាប្រក្រតីវិញហើយទោះយ៉ាងណាទិដ្ឋភាពនៅក្នុងវត្តអារាមនេះបើទោះបីជាបានបើកឲ្យចេញចូលវិញហើយក្តីក៏ទិដ្ឋភាពនៅក្នុងវត្ត
ក៏ដូចជាអ្នកចេញចូលក្តីគឺយើងឃើញថានៅតែបន្តការប្រុងប្រយ័ត្នខ្ពស់នៅឡើយប្រុងប្រយ័ត្នខ្ពស់ដោយហេតុថាយើងឃើញថាព្រះសង្ឃនិងគ្រហស្ថគឺសុទ្ធតែពាក់ម៉ាស់យ៉ាងខ្ជាប់ខ្ជួនបាទសូមជម្រាបថាបន្ទាប់ពីការធ្វើតេស្តជាបន្តបន្ទាប់មកវត្តចង្ក្រានតែប្រុងស្ទឹងមានជ័យនេះត្រូវបានរកឃើញថាមានព្រះសង្ឃដូនជីតាជីសិស្សនិស្សិតចំនួន61អង្គនឹងអ្នកគត់ដែលបានឆ្លងជំងឺកូវីដ-19 ហើយរហូតមកដល់ពេលនេះមានព្រះសង្ឃដូនជីតាជីសិស្សនិស្សិតចំនួន61អង្គនឹងអ្នកហើយដែលត្រូវបានព្យាបាលឲ្យជាសះស្បើយហើយគួរឲ្យសោកស្ដាយដែរដោយមានតាអាចារ្យម្នាក់បានស្លាប់ដោយសារតែជំងឺកូវីដ-19នៅវត្តចង្ក្រានតែប្រុំស្ទឹងមានជ័យនេះនៅសល់15អង្គនឹងអ្នកផ្សេងទៀតដែលកំពុងបន្តសម្រាកព្យាបាលហើយស្ថានភាពសុខភាពរបស់ទាំង15អង្គនឹងអ្នកនោះគឺមានសភាពជាប្រក្រតីនេះបើតាមការឲ្យដឹងរបស់ព្រះភិក្ខុយឹមឯកវុទ្ធាជា
ល់ពេលនេះមានវត្តចំនួន5ហើយដែលត្រូវបានរកឃើញថាបានឆ្លងជំងឺ Covid-19 ករណីទី1គឺមានព្រះសង្ឃតែមួយអង្គប៉ុណ្ណោះដែលគង់នៅខេត្តកែបកាលពី 3-4 ខែមុនហើយករណីទី2គឺវត្តសារាវ័នដីជោដែលស្ថិតនៅក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញដែលត្រូវបានរកឃើញថាមានអ្នកឆ្លងចំនួន119អង្គនឹងអ្នកទោះយ៉ាងណារហូតមកដល់ពេលនេះត្រូវបានព្យាបាលឲ្យជាសះស្បើយអស់ហើយហើយគ្មានករណីសុគតឬក៏ស្លាប់ដោយសារតែជំងឺ Covid-19 ទេចំពោះករណីវត្តសារាវ័នដីជោករណីទី3គឺវត្តចង្ក្រានតាព្រំស្ទឹងមានជ័យនេះតែម្ដងករណីទី4គឺវត្តកោះមេតាពោធិវង្សដែលស្ថិតនៅក្នុងសង្កាត់ទួលសង្កែខណ្ឌរុស័យកែវរាជធានីភ្នំពេញហើយលទ្ធផលនៃការធ្វើតេស្តលើកទី1ត្រូវបានរកឃើញថាមានអ្នកឆ្លងចំនួន8អង្គនឹងអ្នកករណីទី5គឺវត្តមហាមន្ត្រីដែលស្ថិតនៅក្នុងសង្កាត់អូឡាំពិកខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយលទ្ធផលនៃការធ្វើតេស្តលើកទី1ត្រូវបានរកឃើញថាមានអ្នកឆ្លងចំនួន50អង្គនឹងអ្នកគត់ហើយបច្ចុប្បន្ននេះកំពុងរងចាំលទ្ធផលនៃការធ្វើតេស្តលើកទី2និងការធ្វើតេស្តជាបន្តបន្ទាប់ទៀតនេះចំពោះទិដ្ឋភាពរួមនៃស្ថានភាពជំងឺ Covid-19 នៅក្នុងសហគមន៍ព្រះពុទ្ធសាសនាពីខ្ញុំខុនសខៀង PNN រាយការណ៍ពីវត្តចង្ក្រានតាព្រំស្ទឹងមានជ័យដែលស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញ។